ពិភពលោកកាលពីសម័យបុរាណមិនមានការប្រើប្រាស់ម៉ោងត្រឹមត្រូវដូចគ្នានោះឡើយប៉ុន្តែនៅសម័យក្រោយមកទើបគេចាប់ផ្ដើមប្រើប្រាស់រង្វាស់កាលគឺមួយថ្ងៃ24ម៉ោងដូចគ្នារហូតមកទល់ពេលបច្ចុប្បន្នពាក់ព័ន្ធអំពីវេលានេះតើនរណាជាអ្នកកំណត់ឲ្យមានមួយថ្ងៃ24ម៉ោងតារាពិទូក្រិចហ៊ីប៉ាចុសជាមនុស្សដំបូងគេដែលបានស្នើឲ្យមានកំណត់នៃការបែងចែកមួយថ្ងៃចេញជា24ម៉ោងស្មើស្មើគ្នាលោកហ៊ីប៉ាចុសបាន
ប្រព័ន្ធរបស់លោកហ៊ីប៉ាចុសត្រូវបានគេទទួលស្គាល់ផងដែរថាជាពេលវេលាអ៊ីឃ្វីណុកឆែលពីព្រោះវាពឹងផ្អែកទៅលើមូលដ្ឋានដោយសារតែការប្រើប្រាស់នៃនាឡិកាមេកានិកនៅក្នុងឆ្នាំ 1884 ថ្ងៃសកលដែលមាន 24 ម៉ោងត្រូវបានស្នើឡើងនិងទទួលយកក្នុងសន្និសីទអន្តរជាតិមេរីឌៀនដែលជាពេលចាប់ផ្ដើមនៃការបង្កើតឲ្យមានស្តង់ដារនៃពេលវេលាតាមតំបន់នីមួយៗ